បាទថ្ងៃនេះខ្ញុំបាទនឹងលើកយកអត្ថបទមួយដែលទាក់ទងទៅនឹងផ្លូវលម្ឿនលឿនពីភ្នំពេញទៅក្រុងព្រះសីហនុដោយយោងតាមការចុះផ្សាយវីដេអូមួយនៅលើគេហទំព័រផ្លូវលម្ឿនលឿនភ្នំពេញក្រុងព្រះសីហនុនាថ្ងៃទី26ខែកក្កដាឆ្នាំ2021នេះដោយក្នុងនោះបានបង្ហាញពីការក្រាលថ្នល់ដោយប្រើប្រាស់កៅស៊ូក្រាលថ្នល់ប្រភេទ SBS នៅក្នុងប្រទេសកម្ពុជាជាលើកដំបូងដែលការក្រាលកៅស៊ូថ្នល់នេះគឺស្វាមទៅនឹងសីតុណ្ហភាពខ្ពស់និងអាកាសធាតុភ្លៀងធ្លាក់ច្រើននៅក្នុងប្រទេសកម្ពុជាដែលធ្វើឲ្យពង្រឹងនូវសមត្ថភាពនៃការដឹកជញ្ជូននិងអាយុកាលនៃផ្លូវថ្នល់ផងដែរដែលជាបច្ចេកវិទ្យាថ្មីរបស់ប្រទេសចិនដែលជំរុញឲ្យការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធនៅប្រទេសកម្ពុជាកាន់តែល្អប្រសើរគួររំលឹកផងដែរថាគម្រោងផ្លូវលម្ើនលឿនភ្នំពេញក្រុងប្រស័យអនុទទួលបានជោគជ័យដ៏ល្អប្រសើរក្រោយការក្រាលត្រណប់កស៊ូក្រាលថ្នល់អាស្ប៉ាល់ហើយនេះក៏ជាលើកដំបូងហើយនៅក្នុងប្រទេសកម្ពុជាដែលប្រើប្រាស់នៅប្រភេទកស៊ូក្រាលថ្នល់អាស្ប៉ាល់កែច្នៃប្រភេទ SBS មានគុណសម្បត្តិច្រើនយ៉ាងដែលអាចស្វាមជាមួយនឹងកម្ដៅថ្ងៃនិងភ្លៀងធ្លាក់ខ្លាំងជាពិសេសគឺធន់នឹងការធ្វើដំណើរចរាចរណ៍ជាច្រើនប្រភេទនិងរក្សានៅអាយុកាលនៃការប្រើប្រាស់ផ្លូវថ្នល់បានយូរអង្វែងទៀតផងដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺប្រភេទផ្លូវកស៊ូមួយប្រភេទនេះត្រូវបានជ្រើសរើសក្រាលថ្នល់នៅត្រណប់កណ្ដាលនៃផ្លូវលម្ើនលឿនភ្នំពេញក្រុងព្រះសីហនុបានយ៉ាងស្អាតនិងមាំល្អថែមទៀតផងសូមបញ្ជាក់ថាផ្លូវលម្ើនលឿនមួយខ្សែនេះជាគម្រោងហេដ្ឋារចនាសម្ព័ន្ធដ៏ធំសម្បើមមួយនៅក្នុងប្រទេសកម្ពុជាដែលចំណាយថវិកានៃការសាងសង់ប្រមាណជាជាង 2,000 លានដុល្លារសហរដ្ឋអាមេរិកគម្រោងនេះសាងសង់ដោយក្រុមហ៊ុនសាជីវកម្មស្ពានថ្នល់ចិន CRBC កន្លងមកអាយដាមទេសរដ្ឋមន្ត្រីស៊ុនចិនផុលរដ្ឋមន្ត្រីក្រសួងសាធារណការរដ្ឋជញ្ជូនធ្លាប់បានមានប្រសាសន៍ថាការធ្វើដំណើរតាមផ្លូវនេះគឺចំណាយពេលត្រឹមតែ2ម៉ោងប៉ុណ្ណោះពីភ្នំពេញទៅក្រុងព្រះសីហនុគឺចំណេញពេលវេលាច្រើនជាងមុនបាទនេះគឺជាព័ត៌មានថ្មីមួយសម្រាប់ប្រទេសកម្ពុជាដែលផ្លូវលម្ើនលឿនពីភ្នំពេញទៅក្រុងព្រះសីហនុបានធ្វើការក្រាលកស៊ូប្រភេទ SBS ជាប្រភេទកស៊ូដែលធន់នឹងអាកាសធាតុនៅក្នុងប្រទេសកម្ពុជា